ក្រុមជំនួយប្រិមត្តស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រុកអេអេអាហ្វីសអនយុទ្ធិតហើយទំនើបនៅអត្តបទបាទខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិមត្តអ្នកស្ដាប់ដែលអត្តបទទី1បាទគឺតកតងនឹងបងស្រីចិត្តធម៌បាទធ្វើការសម្រាប់ធម្មជាតិគឺបងស្រីអូនបាទបានប្រាប់ថានឹងបញ្ចេញថវិការប្រមាណ50ម៉ឺនដុល្លារបន្ថែមទៀតសម្រាប់ការចែកអំណោយសប្បុរសធម៌ដល់ជនពិការនិងចាស់ជរា បានមានជីវភាពលំបាកខ្លាំងទូទាំងមកពីក្រុងបន្ថែមទៀតវ៉ាវច្រើនមែនតើបាទជាង50ម៉ឺនដុល្លារនោះបាទពិតជាបាទចិត្តល្អមែនតើបងស្រីអូនបាទចឹងប្រិមត្តបានស្គាល់ហើយតិចទៀតយើងមកតាមដានលម្អិតបន្ថែមនៅអត្តបទនេះបាទហើយអត្តបទទី2គឺតកតងនឹងបារឿងរ៉ាវកាត់ឡើងបាទចម្លែកនៅឯប្រទេសគេនោះទេដែលម៉ូតូឌុបបាទដឹកសាកសពក្នុង 1 ម៉ោងថ្លៃដល់ទៅ3000ដុល្លារវ៉ាវច្រើនម្ល៉េះ ហើយធម្មតាសាកសពបាទនៅស្រុកយើងគេដាក់ក្តាមឈូសស្រាប់តែនៅឯប្រទេសនេះបាទគេដឹកបាទតាមម៉ូតូដោយរុំអង្គុយបាទមើលទៅដូចជាបាទមនុស្សអង្គុយលើម៉ូតូអញ្ចឹងបាទប៉ិតជាគួរឲ្យខ្លាចមែនតើបាទតិចទៀតយើងតាមដានលម្អិតមើលថាតើរឿងរ៉ាវនេះវាកើតឡើងនៅណាដែរហើយតើអ្វីបានជាគេដឹកបាទជញ្ជូនតាមម៉ូតូបែបនេះបាទហើយអត្តបទទី3គឺតកតងនឹងបាទខានខឿនយូនៅតែស្អាត អាយ៉ាស្ងាត់ស្ងាត់ក៏ដាវីនិងស្វាមីបានទៅដល់ឋានសួគ៌កូបាត់ទៅហើយរំភើបរឿងមួយនេះពេកក៏ដាវីបានពោពាក្យបែបនេះដាក់ស្វាមីថាអូនដឹងថាក្តីសុខរបស់បងគឺឃើញស្នាមញញឹមរបស់អូនបាទចឹងប្រិមត្តយើងតាមដានលម្អិតជាមួយខ្ញុំបាទនៅអត្ថបទទាំងនេះដូចតទៅបងស្រីអូននិងស្វាមីឈៀងរត់បានបញ្ចេញថវិការប្រមាណ 50 ម៉ឺនដុល្លារបន្ថែមសម្រាប់ចែកចំណាយសប្បុរសធម៌ទៅដល់ជនពិការនិងចាស់ជរានិងមានជីវភាពក្រីក្រលំបាកទូទាំង 25 ខេត្តក្រុង បងស្រីអូនជាម្ចាស់ក្រុមហ៊ុនសម្រាប់ធម្មជាតិដែលភាគច្រើនពុកម៉ែបងប្អូនបានស្គាល់បងស្រីតាមរយៈបណ្ដាញសង្គមដោយបងស្រីបានជួយដល់ជនទីទ័លក្រចាស់ជរានិងបងប្អូនជាច្រើនដែលជួបការលំបាកនាពេលកន្លងមកដោយឡែកនៅក្នុងថ្ងៃឆ្លងឆ្នាំសកលឆ្នាំ 2021នេះបងស្រីអូននិងស្វាមីបានបញ្ចេញថវិការចំនួន50ម៉ឺនដុល្លារបន្ថែម សម្រាប់ចែកអំណោយសប្បុរសធម៌ទៅដល់ជនពិការនិងចាស់ជរាដែលមានជីវភាពលំបាកខ្លាំងទូទាំង 25 ខេត្តក្រុងបងស្រីអូនបានរៀបរាប់ថានាងខ្ញុំស្រីអូននិងស្វាមីឈៀងរតកំពុងតែបញ្ចេញថវិការប្រមាណ 50 ម៉ឺនដុល្លារសម្រាប់ចែកអំណោយសប្បុរសធម៌ដល់ជនពិការនិងចាស់ជរាដែលមានជីវភាពលំបាកខ្លាំងទូទាំង 25 ខេត្តក្រុង បច្ចុប្បន្ននេះគឺរៀបចំដោយផ្ទាល់ដៃនិងចោះចែកដោយផ្ទាល់ដៃតែម្ដងនេះគឺជាអ្វីដែលពួកយើងអាចជួយសម្រាលទុកលំបាកខ្លះៗរបស់ប្រជាពលរដ្ឋដែលពិការនិងលោកតាលោកយាយដែលចាស់ជរាទីតខ្លាំងសូមជូនផលបំណងបងប្អូនខ្មែរសូមឲ្យឆ្នាំ 2021នៅសេរីសួស្តីនិងរឿងល្អៗជូនដល់បងប្អូនខ្មែរទាំងអស់គ្នាដោយក្តីគោរពពីខ្ញុំស្រីអូននិងស្វាមី បាទប្រិមត្តនេះគឺតកតងនឹងបងស្រីអូនបាទថៅកែសម្រាប់ធម្មជាតិនៅឆ្នាំ2021នេះបាទបងស្រីបានចំណាយបាទថវិកាដល់ទៅ50ម៉ឺនដុល្លារសម្រាប់ចែកជូនដល់បងប្អូនប្រជាពលរដ្ឋដែលក្រីក្រទីតក្រនិងបងប្អូនដែលពិការនោះឥឡូវនេះបងស្រីអូនបាននឹងរៀបចំអំណោយបាទជាថវិកាជាអុកគ្រឿងអុកភោគបរិភោគបាទចែកជូនដល់ប្រជាពលរដ្ឋបាទនេះគឺជាទឹកចិត្តដ៏ល្អប្រពៃខ្លាំងណាស់បាទមិនតិចណា បាទតែងបានបាទរយរយមកគ្រឿងបាត់ទៅហើយបាទប៉ិតជាបាទគួរឲ្យទៅសើនៅទឹកចិត្តបាទបងស្រីអូនមែនតើខ្ញុំបាទក៏សូមអរគុណហើយសូមបួងសួងដល់បាទទេវតាជួយឲ្យបងស្រីអូនបាទរកស៊ីមានបានជួបតែសំណាងល្អសុខភាពល្អក្នុងក្រុមគ្រួសារផងដែរបាទប្រិមត្តសូមបញ្ចប់អត្ថបទហ្នឹងហើយយើងមកតាមដាននៅអត្ថបទបាទរឿងចម្លែកមួយតកតងនឹងបាទអ្នកឌុបសាកសពបាទយើងមើលទៅដូចមនុស្សជិះនៅលើម៉ូតូអញ្ចឹង ដែលចេះតែហ៊ានដុកតាណាញាក់សាច់សេវាដឹកជញ្ជូនពិសេសមួយម៉ោងថ្លៃ300ដុល្លារដល់ហើយមិនព្រមចោះច្បាស់ជាប្រឹកក្បាល7ថ្ងៃប្រពន្ធពីបរទេសនោះទេប្រិមត្តជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងក្រោយអ្នករស់នៅក្នុងតំបន់បានរុំសពនិងក្រណាត់ហើយចងរឹតយ៉ាងតឹងដឹកតាមម៉ូតូឆ្លងកាត់តាមផ្លូវសាធារណៈដោយដែលគេដឹករបស់របបផ្សេងៗទៀតអញ្ចឹងដែរ
ដោយសារតែមានភាពងាយស្រួលចំពោះគ្រួសារនិស្សិតពួកគេភាគច្រើនបានជ្រើសរើសយកនៅជម្រើសមួយនេះជាក់ស្ដែងចំពោះតម្លៃវិញអាចរហូតដល់3ដុល្លារសហរដ្ឋអាមេរិកសម្រាប់ការដឹកជញ្ជូនរយៈពេល1ម៉ោងនេះបើយោងតាមអ្នកស្រុកដែលបានដឹងរឿងរ៉ាវនេះពួកគេបានបង្ហាប់ឲ្យដឹងថាមុខរបរនេះរកលុយបានច្រើនណាស់ ដោយក្រុមគ្រួសារជាធម្មតាបានចំណាយលុយច្រើនទៅលើអ្នកបើកបរដោយមានប្រាក់ឈ្នួលហើយនិងលុយធីបផងដែរដោយសារតែហេតុនេះហើយក្មេងៗនៅក្នុងភូមិដណ្ដើមគ្នាដូចជាដណ្ដើមម៉ូយជិះម៉ូតូឌុបអញ្ចឹងដែរដោយឡែកបើទោះបីជាមានទីតាំងស្ថិតនៅដាច់ស្រយាលយ៉ាងណាក៏ដោយសម្រាប់ការដឹកជញ្ជូនសពត្រូវបានគេធ្វើឡើង ដោយមានការប្រើប្រាស់រថយន្តឬក៏យានជំនិះផ្សេងទៀតដែរតែសម្រាប់ប្រជាជននៅតំបន់ទាំងនោះវិញពួកគាត់ពិតជាគួរឲ្យអាណិតខ្លាំងណាស់ដោយត្រូវដឹកសាកសពតាមម៉ូតូទៅវិញគឺជារឿងរ៉ាវដែលបានកើតឡើងនៅប្រទេសក្រីក្រនៅអាហ្វ្រិកកាលពីពេលថ្មីៗនេះអ្នកលេងបណ្ដាញសង្គមម្នាក់រស់នៅប្រទេសកេនយ៉ាបានចែករំលែកនៅរូបភាពដែលគួរឲ្យព្រឺឆ្អឹងខ្នងដែលបានបង្ហាញពីរបៀបដែលអ្នកស្រុកនៅសាធារណរដ្ឋកុងហ្គោល ដឹកជញ្ជូនសពទៅកាន់កន្លែងធ្វើពិធីសពបាទប្រិមិត្តនេះគឺតាក់ទងនឹងរឿងរ៉ាវចម្លែកបាទនៅប្រទេសអាហ្វ្រិកនោះទេបាទដោយដឹកសាកសពយើងមើលបាទចេះតែហ៊ានដឹកដែរណាគឺរុំបាទចិត្តហើយឲ្យជិះនៅក្រៅតែម្ដងបាទសាហាវដែរបាទចេះតែប្លែកប្លែកហើយរកបានទៀតបាទដឹក1ម៉ោងថ្លៃ3$នោះបាទ បាទប្រិមត្តសូមបញ្ចប់អត្ថបទហ្នឹងហើយយើងមកតាមដានទៅអត្ថបទមួយទៀតខានឃើញយូរនៅតែស្អាតអាយ៉ាស្ងាត់ស្ងាត់កុលដាវីនឹងស្វាមីបានទៅដល់ឋានសួគ៌បកគោបាត់ទៅហើយរំភើបរឿងមួយនេះពេកកុលដាវីពោពាកបែបនេះដាក់ស្វាមីថាបាទតើពោលបែបណានោះទៅយើងមកតាមដានលម្អិតដូចតទៅសូមរំលឹកឡើងវិញបន្តិចផងដែរថាកាលពីថ្ងៃទី8ខែមីនាឆ្នាំ2019កន្លងទៅតារាចម្រៀងសុករស្សានិងតារាសម្ដែងដ៏ល្បីឈ្មោះកុលដាវី បានចូលរួមការជាផ្លូវការជាមួយគ្នាហើយព្រមទាំងមានការចូលរួមពីសំណាក់ភ្ញៀវកិត្តិយសអ្នកមានមុខមាត់និងមិត្តរួមអាជីពជាមួយគ្នាយ៉ាងច្រើនកកកប្រកបដោយក្តីសប្បាយរីករាយជាខ្លាំងក្រោយរៀបការអ្នកទាំងពីរកំពុងតែសាងសុភមង្គលយ៉ាងមានសេចក្តីសុខដោយកុលដាវីតែងតែបង្ហោះរូបភាពអែមល្ហែមជាញឹកញាប់ជាមួយនឹងស្វាមីរបស់ខ្លួន ក្រោយពីមុខចំនួនកំពុងតែជោគជ័យខ្លាំងនោះអ្នកទាំងពីរមិនដែលភ្លេចឡើយក្នុងការដើរលេងកម្សាន្តយ៉ាងរីករាយជាមួយគ្នាជាក់ស្ដែងកាលពីម្សិលមិញថ្ងៃទី6ខែធ្នូឆ្នាំ2020គេឃើញកុលដាវីនិងស្វាមីបានទៅដល់រំលែកឋានសួគ៌បូកគោព្រមទាំងបានផ្ដិតយករូបភាពនៅទីនោះពិតជាស្រស់ស្អាតខ្លាំងណាស់ ក្នុងនោះកុលដាវីបានបញ្ជាក់បែបនេះថាឋានសួគ៌បូកគោថ្ងៃទី6ខែធ្នូឆ្នាំ2020នៅភីគេឃើញកុលដាវីនិងស្វាមីបានទៅដល់រំលែកឋានសួគ៌បូកគោព្រមទាំងបានផ្ដិតយករូបភាពនៅទីនោះពិតជាស្រស់ស្អាតខ្លាំងណាស់ ក្នុងនោះកុលដាវីបានបញ្ជាក់បែបនេះរហូតតទៅបាទប្រិមិត្តនេះគឺតកតងនឹងជីវិតស្នេហាកុលដាវីនិងសុករស្សាដែលបានរៀបអាពាហ៍ពិពាហ៍ជាមួយគ្នាបាទកន្លងមកឥឡូវនេះគឺថាពិតជាពុកពេញតដោយសេចក្តីសុខនិងផ្អែមល្ហែមណាស់បាទពិតជាគូកប់មែនតើគាត់ណាប្រិមិត្តសម្រាប់ការតាមដានទស្សនានៅអត្ថបទបាទខ្លីៗទាំងនេះ